បាទសូមគោរពនឹងជម្រាបសួរជាថ្មីម្ដងទៀតដល់បាទប្រិមិត្តមិត្តអ្នកស្ដាប់បងប្អូនជនរួមជាតិទាំងអស់បាទកំពុងបើកស្ដាប់ពីកម្មវិធីផ្សាយរបស់ស្ថានីយ៍វិទ្យុអង្គរសុនលីនេតិមគតិអាណាចក្រអង្គរនៅក្នុងបាទថ្ងៃបញ្ចប់នៅក្នុងថ្ងៃនេះគឺជាថ្ងៃទី3បាទហើយក៏សូមជម្រាបសួរដល់បាទកញ្ញាជាថ្មីម្ដងទៀតចាជម្រាបសួរចាបាទនឹង បាទជំរាបសួរដល់បងប្រុសបាទជាថ្មីម្ដងទៀតបងដែរជំរាបសួរសុជាតិហើយនឹងលោកឧត្តមបាទបាទបាទនៅក្នុងវគ្គនេះបងប្រុសដូចជាបានផ្ដល់ជូនរបស់បងប្រុសផងដែរបាទបាទនោះគឺលោកពូមួយរូបដែលគាត់ចាបានអានសិភើបាទចាមគតិអាណាចក្រអង្គរដែលនិពន្ធដោយចាបងប្រុស ហែមសុផាន់ផ្ទាល់តែម្ដងចា៎បាទហើយគាត់នឹងបង្ហាញអំពីចំណាប់អារម្មណ៍របស់គាត់ចំពោះប្រិមិត្តដែលកំពុងស្ដាប់យ៉ាងណាតកតងទៅនឹងខ្លឹមសារក៏ដូចជាអត្ថន័យទាំងស្រុងដែលគាត់ធ្លាប់បានគាត់បានអានចប់នៅក្នុងភាគ1បាទដែលមានខ្លឹមសារជាបន្តយ៉ាងណាក៏ដូចជាខ្លឹមសារទាំងស្រុងយ៉ាងណានោះសូមប្រិមិត្តមិត្តអ្នកស្ដាប់ទាំងអស់គ្នារងចាំតាមដានស្ដាប់ ប៉ុន្តែបាទបើសិនជាអត់បានទទួលគាត់ទេប្រហែលជាអត់ដឹងថាព័ត៌មានចេញពីគាត់មកយ៉ាងម៉េចទេបាទក៏អញ្ចឹងបាទក្នុងពេលនេះសូមអនុញ្ញាតទទួលស្វាគមន៍បាទសម្រាប់វត្តមានលោកពូហើយក៏អត់ដឹងដែរយើងខ្ញុំអត់ដឹងថាលោកពូនៅក្នុងពេលនេះនៅណាហើយមានឈ្មោះអ្វីបាទបាទក៏សូមជម្រាបសួរលោកពូសួរបាទទទួលបាទ បាទអរគុណណាស់បានអញ្ជើញបាទចូលរួមនៅក្នុងកម្មវិធីពេលនេះគឺកំពុងតែធ្វើការផ្សាយផ្ទាល់ពីវិទ្យុអង្គរសុនលីប្រចាំខេត្តតាកែវលោកពូណាបាទជម្រាបសួរលោកពូបាទបាទជម្រាបសួរបាទតើតើសំឡេងច្បាស់ទេលោកពូបាទខ្ញុំទទួលបានច្បាស់ល្អច្បាស់ល្អចា៎ច្បាស់ល្អណាស់បាទអត់ទោះលោកពូមានឈ្មោះអ្វីដែរបាទខ្ញុំឈ្មោះហៅហងហៅហងបាទលោកពូលឺ ដំណឹងមកថាលោកពូគឺជាបាទអ្នកទី1ដែលបានទទួលបាននៅព័ត៌មានតាមរយៈបាទស៊ីភៅមគ្គុទ្ទេសអាណាចក្រអង្គរតាមរយៈការនិពន្ធរបស់បាទបងប្រុសហែមសុផាន់ត្រឹមត្រូវបាទតកតងទៅនឹងបាទខ្លឹមសារក៏ដូចជាតកតងទៅនឹងបាទប្រវត្តជាពិសេសការចាប់អារម្មណ៍ទៅលើការអានៃស៊ីភៅបាទភាគ1ដែលលោកពូបានអានចប់នោះតើលោកពូមានការចាប់អារម្មណ៍នឹងការយល់ឃើញយ៉ាងណាខ្លះអាចបរិយាយជូនទៅដល់បងប្អូនយើងដែលលោកកំពុងតាមដានស្ដាប់ឲ្យ
មិននឹងដែរគឺថាខ្ញុំមានស្រុកកំណើតនៅខេត្តកោះចេះបាទបាទខ្ញុំនៅកោះចេះខ្ញុំគឺថាអានសៀវភៅច្រើនដែរប៉ុន្តែដោយពីកម្រិតវប្បធម៌ខ្ញុំរៀនបានតែឆ្នាំទី9សម័យសែននោះឯងបានមកដល់ហ្នឹងឥឡូវនេះខ្ញុំអាយុ55ឆ្នាំហើយបាទប៉ុន្តែនៅក្នុងផ្ទះខ្ញុំគឺខ្ញុំមានសៀវភៅគឺថាសៀវភៅអក្សរខ្មែរគ្រប់ប្រភេទមិនតិចជាង200ក្បាលអូចាច្រើនតែចាបាទហើយមើលកាសែតវិញខ្ញុំមានតាំងពីឆ្នាំបោះពុំតាំងពីខ្ញុំទិញកាសែតតាំងពីមួយច្បាប់200រៀលរហូតដល់ឥឡូវមួយច្បាប់ជាង1000ក៏មានដែរខ្ញុំទិញទុករហូតអញ្ចឹងបាទបានច្រើនណាស់ការរស់នៅរបស់មនុស្សយើងគឺត្រូវតែអានបាទដូចជាជនជាតិអ៊ីស្រាអែលគេនិយាយថាក្នុងមួយឆ្នាំត្រូវពេញសភៅចូលផ្ទះឲ្យបាន10ក្បាលចា៎អានេះជនជាតិអ៊ីស្រាអែលហើយខ្ញុំនិយាយពីចូលនិយាយពីលោកអរិញហៅសុផាន់វិញគឺថាទីមួយគឺខ្ញុំពេញចិត្តសភៅរបស់គាត់ទីមួយគឺថាក្តាស់ស្អាតណាបាទរូបភាពល្អហើយទុកបានយូរយើងទុកដល់200ឆ្នាំ300ឆ្នាំក៏អត់ខូចដែរបាទបាទគាត់គឺល្អណាស់បាទបាទគាត់និយាយថាឆ្នាំដូចសភើអីថាក្តាស់រូបថតអញ្ចឹងបាទបាទហើយទី2គឺខ្លឹមសារក្នុងការបោះពុំរបស់គាត់គឺកថានិយាយពីនិគលកថានិយាយពីអរិញ្ញាណអច្ឆរិយៈរបស់បុរាណខ្មែរហ្នឹងគឺថាទៅខ្មែរយើងមិនសិនសម្បូរទេបាទមានតិចណាស់ទៅមានសរសេរដែរប៉ុន្តែសរសេរវាតិចហើយសរសេរច្រើនភាសាបរទេសហើយម្យ៉ាងខ្ញុំវាមិនសិនចេះបារាំងចេះអង់គ្លេសផងគឺថាគាត់សរសេរជាភាសាខ្មែរហ្នឹងគឺថាខ្ញុំពេញចិត្ត 100% ហើយបាទបាទហើយបើយើងនិយាយពីប្រាសាទអង្គរវត្តក្តីប្រាសាទព្រះវិហារក្តីប្រទេសឆ្មាក្តីគឺថាបរទេសទីសរសេរសភុរហូតដល់សម្រាប់ឲ្យចង់ចិត្តមកតាក់ខ
ខ្ញុំទៅឃើញនៅក្នុងបណ្ណាគារគឺអញ្ចឹងមែនខ្ញុំគឺខ្ញុំមិននិយាយបលឹកទេគេទៅសិក្សាបោះទេប៉ុន្តែសុខផ្នែកយើងសមោបណ្ឌិតសមោតារាតានេះមានបញ្ញាខ្ពស់ដែរប៉ុន្តែនេះថាមិនសូវសរសេរមានតិចណាមានដែរប៉ុន្តែមិនសមោជួនណាគេបោះពុំហើយប៉ុន្តែយើងទិញវាអត់បានដូចថាគេបោះពុំមិនតិចពេកណាអាហ្នឹងក៏ខ្ញុំអត់ទទួលគេដែរយើងមានលុយទិញប៉ុន្តែគេថាវាអត់មានសភៅបាទពួកមនុស្សយើងគឺថាត្រូវតែមានការយល់ដឹងត្រូវតែតាមដានត្រូវតែអានត្រូវតែមើលដោយពុទ្ធព្រះអង្គមានបន្ទូលថាសុចេកុលិស្ដាប់គិតសួរគាត់បាទចំណុចទី3ខ្ញុំមើលសភៅរបស់បងអូនខែមសុផុនហ្នឹងគឺថាក្នុងលក្ខណៈដែលគាត់បោះពុំហ្នឹងណាបាទបោះពុំឡើងគឺថាគាត់សរសេរគឺថាគាត់សរសេរជាអក្សរដូចខ្ញុំជំនាញនោះគឺគាត់សរសេរជាភាសាខ្មែរសុទ្ធហ្មងគឺមិនទៅលាយបត់ទេការដែលយើងលាយបត់គឺថាការបោះពុំហ្នឹងគឺថាបោះពុំសម្រាប់ឲ្យអ្នកមិនចេះគឺគេមើលចូលបងយើងបោះពុំតាភាសាបត់ទេតែយើងអានមិនកើព្រោះប្រជាជនខ្មែរយើងនៅតែទីក្រុងគឺថាយើងទទួលស្គាល់ហើយគេចេះបារាំងចេះអង់គ្លេសប៉ុន្តែយើងទៅជួលបត់គឺគេអត់ចេះទេខ្ញុំសំណងពូអញ្ចឹងថាយើងបោះពុំមិនគឺថាបោះពុំឲ្យអ្នកមិនចេះដឹងគេថាគេយើងនិយាយថាគេដាក់គ្មានកម្រិតបាត់រលមួយមួយគឺយើងអាចមើលបានដែរហើយបើយើងបោះពុំតាបារាំងបោះពុំតាភាសាបត់ទេគឺមិនអាចមើលបានទេយើងទទួលស្គាល់គឺអញ្ចឹងខ្ញុំទទួលស្គាល់ចំណុចហ្នឹងគឺអញ្ចឹងហើយចំណុចទី1ទៀតខ្ញុំចំណុចទី4ណាខ្ញុំសុំឲ្យបងអូនហ្នឹងគឺថាបន្តបោះពុំបន្តទៅទៀតខ្ញុំមិនដឹងថាគាត់អាយុប្រមាណទេប៉ុន្តែសម្រាប់តាមខ្ញុំស្មានមើលគាត់អាយុមិនលើសខ្ញុំទេខ្ញុំសុំហៅបងអូនទេចុះបាទហៅលោកផៅឯដមទេខ្ញុំគាត់អាចតាមលើសទេបាទបាទបាទសម្លេងគាត់ក៏នៅក្មេងនៅដែរក្រោយពីបងអូនបោះពុំលើសភៅលើកទី2ហើយគឺខ្លួនបន្តបោះពុំទៅទៀតគឺស្រាវជ្រាវក្រៅជ្រៀនថាពាក្យកតិបណ្ឌិតស្ដេចខ្មែរសម័យអង្គរគឺថាគេនិយាយយ៉ាងហ្នឹងបានប្រទេសអង្គរបានប្រទេសនឹងសម័យអង្គរគឺរីកចម្រើនណាស់ខ្ញុំឆ្លងហើយភាសាដូចថាអក្សរនៅក្នុងនឹងតាមសិលាចារឹកនៅអង្គរគឺបើយើងទៅឃើញវារាប់ម៉ឺនបតតហ្នឹងមិនគឺអានវាមិនកើតប៉ុន្តែគេថាបើប្អូនសុខសុខមើលដឹងគាត់បោះពុំច្រើនដែរបាទបាទអញ្ចឹងខ្ញុំទៅនៅទួលគាត់គឺថាស្រាវជ្រាវហើយបោះពុំអាកតិបណ្ឌិតបោះស្ដេចសម័យហ្នឹងដូចយើងតាមគុកទេតាមគុកបើយើងទៅទៅជាង1000ឆ្នាំមកគេនឹងគេថារឿងគេល្អដូចរឿងអាចឆៅឆៅរឿងអានេះឡើងទីហ្នឹងចាកតិបណ្ឌិតបោះវាល្អប៉ុន្តែស្ដេចខ្មែរយើងខ្ញុំចង់និយាយពាក្យស្ដេចខ្មែរអានេះថានិយាយថាពាក្យកតិបណ្ឌិតសភាសិទ្ធសម័យអង្គរយើងគួរតែបោះពុំឡើងវិញហើយខ្មែរយើងមើលឲ្យប្រជាជនយើងដឹងបាទខ្ញុំសនុំពួរអញ្ចឹងហើយចំណុចទី5ខ្ញុំសនុំពួរហើយរដ្ឋាភិបាលគួរតែមិនគួរទេគាត់ថាសូមជួយឧបត្ថម្ភគាត់ថាអ្នកដែលគេថាគេមានទឹកចិត្តចងក្រងទៅស្រាវជ្រាវណាជួយឧបត្ថម្ភលើកទឹកចិត្តគេថាឲ្យជាលុយណាឲ្យជាសម្ភារៈផ្សេងផ្សេងលើកទឹកចិត្តឲ្យគេមានស្មារតីក្នុងការនិពន្ធក្នុងការចងក្រងឡើងវិញមិនថាអញ្ចឹងបាទហើយសូមសនុំពួររដ្ឋាភិបាលឲ្យទប់ស្កាត់មួយទៀតសរុបហើយបានគេនិយាយគឺក្រោយពីបោះពុំហើយគឺសំណងពូកុំឲ្យគេលាក់លុយចម្លងហ្វូតូបាទចា៎តែគេបោះពុំហើយមានអាមួយក្រុមក៏ដែរបុគ្គលមួយចំនួនយកអាសភៅទៅហ្វូតូលក់បាទហ្វូតូលក់វាធ្វើអាជីវកម្មបើធ្វើអាជីវកម្មវាថាវាធ្វើឲ្យអានេះគេអ្នកខំចងក្រងអ្នកស្រាវជ្រាវនោះព្រោះការបោះពុំមួយក្បាលក៏បានមិនធ្វើមួយថ្ងៃបានទេខ្ញុំទទួលស្គាល់អញ្ចឹងព្រោះតាមមិនធ្វើថ្ងៃបាននេះនេះវាយូរខ្ញុំបានចងក្រងហើយយើងគណិតយើងស្រាវជ្រាវលើកតើណាមកផ្សំនេះបានចេញជាសភុនក្នុងក្បាលអញ្ចឹងបើយើងគិតទៅអស់លុយក៏មិនស្ទើរហើយពេលវេលាចំណាយកម្លាំងកាយចិត្តលើកទឹកចិត្តពីប្រពន្ធកូនហ្នឹងក៏អស់មិនស្ទើរដែរដូច្នេះខ្ញុំចំណងពូឲ្យរដ្ឋអភិបាលគឺថាជួយទប់ស្កាត់ឲ្យលើកទឹកចិត្តឲ្យអ្នកនិពន្ធហ្នឹងឲ្យជាលុយឲ្យជាដុល្លារឲ្យស្អីស្អីទៅឲ្យគាត់នឹងមានស្មារតីហ្នឹងណាបងសុខខ្មែរយើងទៅបណ្ឌិតតែបណ្ឌិតខ្លះខ្ញុំមិនមែនថាយើងមើលនិយាយគាត់ទេមិនដែលបោះគុំសទុយមួយក្បាលអត់ដែលមានខ្ញុំមើលទៅខ្ញុំអរគុណនេះប៉ុណ្ណឹងបាទបាទចាបាទសុខតាមអើយមានអីសុខគាត់ហើយអើលោកមានអីទៅសុំពូចង់បង្ហាញអំពីអ្វីដែលលោកពូបានអានភាគមួយហ្នឹងលោកពូបានចាប់ពីអារម្មណ៍និងស្វែងយល់ពីអីខ្លះទៅពីអត្ថន័យនៅក្នុងសៀវភៅបាទបាទបាទខ្ញុំស្វែងយល់បងស្វែងយល់ខ្ញុំឆ្ងល់ចេះ
chứ đoạn thà khai dương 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 kết thà đi dầm mây đà mở tới kì thơ chứ mấy măng mà nè đà dương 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 kết thà bởi thơ rộp rồi đâm rộp tao lắm đi kì thơ ông cô cả hả kì thơ chứ bà sát mùi dạng thông hả hỏi kì kì tức mặt đo thầm mây nâng ao dạng đánh phua rộn à đánh nhà thà một chân non cà rồi dương mở hỏi mặt đo tất cả bón nhưng còn là thay ra xa còn là thay xa chứ mấy nhưng mà thay xa bán dương kết đôi bật sát thì sẽ ra gì ở phần tốt bật sát để kê chứ mà bật sát ở đây nhà băng mày lia thật bắt bay cho ra một cua mà chẳng luôn thật quá tôi cầm tích vô ạ mua lắm vô tôi lụa ơi tôi chuyên chia thầy không nghe cái xét nhưng cái xét tôi một cua lắm chia tôi lụa chia thầy miên nhưng cái xét tôi đã xoay ca mà chia kia tôi xây ơi thì xong tôi mấy cái xe nhóm cái xe bọc bố mọi nhưng mà không phần tay như mình như thế đó chúng xoa cái nó khiêm chắc là nó người ta tầm mấy cái cố nó cái thơ ba nó đó và sát thông thông nói gì à bên nơi ở đây kia mít nó là cái thật nơi ở đây nhà Egypt nó cái gì quát ra tức à nói bây giờ người JP ở đây nhà à đây tua Eiffel là đây nơi bà đắng người dân cái thơ cái ta à đây nhà thơ nó tầm mấy cái đó sao thơ bây giờ như thơ bị tay và nó mua thông thông cái đăng đăng nơi sự ở đây nhà đây nhà tôi thấy cái đăng bị chuẩn luôn cái đăng bị cũng cua cái đăng bị tổng không giang mà giang mấy con té lần cua nó thì đang thiệt chả anh ta dương mình sơn miền ca có ta tôi cái thiệt chả anh là tập thử bò thế ở đó tập thử bò thế nơi trong việc kia thì nét chun thằng lão em ăn thằng ta thấy cua nó thay chỉ tu tư em vậy thà chỉ tu tư không khá vì mấy thằng mà rồi thì rồi ra mình sơn chun chất ăn mình sơn chun chất nạp thiệt chả anh nhưng món này cùng nhóm á nhóm thợ tay lên nơi của phong sư tí năm cái đặc hiệu mình lại khơi bị chia chuyên nơi của phong sư là không muốn nó thì mình lại ăn được thôi đấy cái thế cả ăn nó người ta thưa ở dương đăng mà thưa ở dương đăng thưa ở dương chạm rồi mà hơi thưa ở dương sư miên sư ma ở đây cứ sờ lạnh tức đây sờ lạnh chết sờ lạnh như tập phong sờ lạnh à không có đó thì mất quá quá chết dương bà ông miên tôi thì trong ở cùng ba lớp bạn Pú lục pú ban chấp ở ram tới lớp sếp mẹ cái tên là chạm cô phía mũi lục pú rục chiều cô phía pi nó bị lục pú không bình nhé ấy ban đặt nằm nà kia nó ngày ni hai ấy mũi tiết nhung trăng ban rồi dọc ba lục pú trong cào ta lục pú miền chia xa ấy sầm khăn đầm bay đầm nhà từ bằng ôm chia bờ rốt ấy xin xin đầm bay rồi quạt chul ông pi ắt phao bây giờ để cả anh sếp hơi nâng tiết lục pú bà em sẽ đáp được cứ bảo là con ở tây sa đi đạch đạch còn ở thấy gần vậy ban em sẽ lông phô đây ha coi gì khi em ban an được thơ bơ là con nhưng ha xong hai lục ôn nhé ra kia mùi kia phi lắm rồi ra em xong quan tru mà rồi kia rồi nói em có xong mà đặt chui dần dây đúng mình ha phi mình yêu chứ hồi cô rất mai với người ta chưa chết không ca an ăn chỉ biết cứ control sụp khơi lục ôn toàn đây mà đòn và dương ớt ăn dương ớt mơ cứ ớt đắng mà mình đắng mà người ta biết đôi khi mình lúc ra mà dương dễ tha mà lúc và đây người ta bắt lên những món gì tròn như món mạnh như vậy trở nên đó cứ ớt đắng mơ ớt khơi như món cái nào dương ăn dương đắng hói cứ dương ăn là một trời hói thôi cho nát người ta dương chui lên tức chết người ta và đây lục ôn này người ta này là cuốn bị khiêm bàn dây thằng đám là lớn tức chết toát nhé nhưng ai nên là tập tiếp tinh và thư vô con nên tôi thay sự thư vô lòng ổn tôi thì thay một con nào tinh đó mà người ta tự tập tinh nhau mà bởi dương ăn chui tinh và nó người ta phơi áo ở đây nhà nhẹ thì cuốn á nhẹ tao chỉ đưa cứ quật thì ăn con chết thì mấy con chết đấy bàn tay bàn tay dương lụa mặt mát ăn người ta thò mặt đá đấy là nó người ta là quật đấy bà cơ dương ớt mơ dương ớt tam đa là nó cứ chọp ấy cái chọp mà học quân như là bạn có xong ớt cần xong rạp bạn mà tay dọc bà bạn rồi bỏ lục bù đạp bàn cho rùm một đi ở nơi cái chết rồi con nơi khả nào với lục bù bạn nhóm thua đầm ná tam cà phá chất bà chẳng hay thua đầm ná tới khả nào với lục bù bà thơ bì chị chết mọc nông pinh à thua đầm ná tam cà phá chất bì chết mọc nông pinh cha kinh hai quạt mà đo phân ông pin là mốm khi quạt cha lục bố ban chia phía pi hai rồi nữa lục bố ban nói thế này nước ban nhưng mau tầm nào mà lên mau ôn nước mau trong tình mau à ô cha ôm mình tên cha hai khuyên tha bong pro con đừng triêm cha tranh chia siêu phô phía bay đây sân khơm tha lục bố đừng tam đan cha gọi đôi chỉ chiêu
ជួយចាជាវឬក៏ផ្ដល់ជាកម្លាំងចិត្តទៅដល់ចាបងប្រុសផងដែរខ្ញុំសូមថែមបន្តិចបានទេបាទបាទសូមអញ្ជើញខ្ញុំពីកប៉ាល់ពីកាចេះមកភ្នំពេញបើយើងទៅបើយើងប្រៀបធៀបជាមួយជនជាតិខ្មែរយើងជនជាតិបរទេសគឺយើងមិនមែនមកជនជាតិខ្មែរយើងទេជនជាតិបរទេសអមតថា20នាក់ដូចជាជនជាតិបារាំងអាមេរិកកាំងនិយាយនោះអត់ដល់ពួកអាចមកស្រួលនៅខាងលិចនោះគឺថាគឺមានសភៅទៅអស់ចា៎នៅលើកប៉ាល់ខ្ញុំនិយាយបងឯងក្តៅស្ងាត់យះក្បាលក្តៅវិញក្តៅប៉ុន្តែអាជនជាតិនោះគឺថាមានអង្គុយដេកគងតាក់ខ្លានៅកប៉ាល់មើលទៅធ្វើទៅងើបាទបាទខ្ញុំនិយាយអត់សោះជើងសភៅលោកអូនសុផាន់នោះមកក្បាលមើលដែរប៉ុន្តែការពិតមិនខ្ញុំព្រឺវាទេកុំឲ្យកុំឲ្យចាញ់បរទេសខ្ញុំមិនដឹងទេមិនដឹងអាជនជាតិនោះទេណាបាទខ្ញុំមានសភៅទី3ក្បាលដាក់ក្នុងកតាខ្ញុំមើលដែរខ្ញុំមើលដែរប៉ុន្តែអ្នកខ្លះមកលឺខ្មែរជាមួយចំនួនគេអត់យល់ប៉ុន្តែបរទេសវាធម្មតាគេថាយើងឈួតទេយីបើក្តៅម្លឹងមកមើលសភៅវាទៀតប៉ុន្តែជនជាតិបរទេសខ្ញុំនិយាយលោកអូនគឺថាមានគ្រប់គ្នាទាំងអស់បាទតែក្រៅមកផងយើងនិយាយពីខ្លាំងទាំងអាចខលមើលកាខ្ញុំឆ្ងល់ឆ្ងល់ដល់ហ្នឹងបាទគេគឺចាំបាទបាទឲ្យដល់ខ្មែរយើងអត់ទេខ្ញុំដើរគ្រប់កន្លែងគឺថាគេមិនសូវជួយចិត្តអានទេមិនសូវជួយចិត្តស្ដាប់ទេសំដៅគឺសម័យនេះហើយគឺថាយើងត្រូវតែអានយើងត្រូវតែមើលបាទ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 យើងអត់មើលយើងអត់តាមដានយើងអត់ស្ដាប់ជ្រាវអាហ្នឹងគឺប្រទេសជាតិយើងគឺថាមិនរីកចម្រើនទេព្រោះប្រពុតព្រះអង្គមានបទូលថាសុចេពលិដាក់ទឹកជួគាត់បាទសូមអរគុណសម្រាប់បាទឱកាសចូលរួមសម្រាប់ពេលនេះរបស់លោកពូជូនពរឲ្យលោកពូមានដំណើរបាទទៅកិច្ចមកភ្នំពេញហ្នឹងគឺសុខសប្បាយទាំងការអញ្ជើញមកហើយនិងអញ្ជើញត្រឡប់ទៅវិញហ្នឹងក៏សុខសប្បាយដូចគ្នាលោកពូណាបាទបាទហើយក៏សូមឲ្យលោកពូបាទជួបប្រទេសនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយលោកពូណាបាទសូមអរគុណបាទបាទសូមជម្រាបលាលោកពូសូមអរគុណបាទអរគុណណាស់បាទតាបងប្អូនជាទីមេត្រីបាទនេះគឺជាលើកទី1របស់លោកពូហើយដែលគាត់បានចូលរួមបាទនៅក្នុងបាទនេតិអាណាចក្រអង្គនេតិមគ្គុទ្ទេសអាណាចក្រអង្គរបាទអញ្ចឹងរាល់ការចូលរួមធម្មតាទេអ្វីដែលមិនបានត្រៀមតែងតែមានកំហុសបាទអញ្ចឹងប្រសិនជាកន្លែងណាមួយដែលលោកពូគាត់បានសំដែងក៏ដូចជាបានមានជាចំណាប់អារម្មណ៍ចេញពីចិត្តរបស់គាត់បាទចេញពីការស្រឡាញ់របស់គាត់ធម្មតាតែងតែមានកន្លែងខុសនិងកន្លែងត្រូវអញ្ចឹងមានកន្លែងណាខុសអធិស្ឋានបោះបង់ទៅកន្លែងណាត្រូវគឺសូមចងចាំទុកទាំងអស់គ្នាបាទហើយនៅក្នុងពេលនេះសូមផ្ដល់ជូនទូនាទីក៏ដូចជាពេលវេលាបាទដល់បងប្រុសបាទនៅក្នុងវគ្គនេះយើងនឹងសពពេលមិនច្រើនទេបងបាទដូចថាបងមានជាអត្តន័យតិចតើតើនឹងរឿងខ្លះខ្លះផងដើម្បីបរិយាយជូនទៅដល់បងប្អូនយើងចាមុននឹងជួបជាមួយចាការបរិយាយរឿងនេះខ្ញុំចាក៏សូមឲ្យបងប្រុសសរុបចាខ្លឹមសាររួមរបស់សៀវភៅចាទាំងភាគ1និងភាគ2បន្តិចមកចាបងសូមជឿបាទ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 អរគុណហើយអរគុណដល់លោកពូហើយឈ្មោះអីចឹងមិញលោកពូហងបាទលោកពូហងហើយដែលលោកកំពុងតែធ្វើដំណើរពីខេត្តកោះចេះទៅភ្នំពេញតាមរយៈកប៉ាល់ជើងទឹកផងខ្ញុំយល់ពីស្ថានភាពទៅតាមផ្លូវក្តៅមែនតើព្រោះខ្ញុំទៅចាប់នាំភ្ញៀវទៅតាមទន្លេមេគង្គរយៈពេលកន្លះខែនឹងដែរបាទយល់ពីស្ថានភាពសុំជន់ពលពូបានសុខសប្បាយហើយចំពោះក្តៅខ្លំផ្សារបាទសូមគោរពនឹងជំរាបសួរជាថ្មីម្ដងទៀតដល់បាទប្រិមិត្តអ្នកស្ដាប់បងប្អូនជនរួមជាតិទាំងអស់បាទកំពុងបើកស្ដាប់ពីកម្មវិធីផ្សាយរបស់ស្ថានីយ៍វិទ្យុអង្គរសុនលីនាទីមគ្គុទ្ទេសក៍អាណាចក្រអង្គរនៅក្នុងបាទថ្ងៃបញ្ចប់នៅក្នុងថ្ងៃនេះគឺជាថ្ងៃទី3បាទហើយក៏សូមជម្រាបសួរដល់បាទកញ្ញាជាថ្មីម្ដងទៀតចាជម្រាបសួរចាបាទនឹងបាទជម្រាបសួរដល់បងប្រុសបាទជាថ្មីម្ដងទៀតផងដែរជម្រាបសួរសុជាតិហើយនឹងលោកឧត្តមបាទចាចាបាទជម្រាបសួរបងនៅក្នុងវគ្គនេះបងប្រុសដូចជាបានព័ត៌មាននៅអ្វីដែលថ្មីប្លែកបន្ថែមលើសពីការផ្ដល់ជូនរបស់បងប្រុសផងដែរបាទបាទបាទនោះគឺលោកពូមួយរូបដែលគាត់ចាបានអានសៀវភៅបាទចាមគ្គុទ្ទេសក៍អាណាចក្រអង្គរដែលនិពន្ធដោយចាបងប្រុសហាមសភ័ណ្ឌផ្ទាល់តែម្ដងចា៎បាទហើយគាត់នឹងបង្ហាញអំពីចំណាប់អារម្មណ៍របស់គាត់ចំពោះប្រិមិត្តដែលកំពុងស្ដាប់យ៉ាងណាតកតងទៅនឹងខ្លឹមសារក៏ដូចជាអត្តន័យទាំងស្រុងដែលគាត់ធ្លាប់បានគាត់បានអានចប់នៅក្នុងភាគ1បាទដែលមានខ្លឹមសារជាបន្តយ៉ាងណាក៏ដូចជាខ្លឹមសារទាំងស្រុងយ៉ាងណានោះសូមប្រិមិត្តអ្នកស្ដាប់ទាំងអស់គ្នារងចាំតាមដានស្ដាប់
ប៉ុន្តែបាទបើសិនជាអត់បានទទួលគាត់ទេប្រហែលជាអត់ដឹងថាព័ត៌មានចេញពីគាត់មកយ៉ាងម៉េចទេបាទក៏អញ្ចឹងបាទក្នុងពេលនេះសូមអនុញ្ញាតទទួលស្វាគមន៍បាទសម្រាប់វត្តមានលោកពូហើយក៏អត់តន់ដឹងដែរយើងខ្ញុំអត់តន់ដឹងថាលោកពូនៅក្នុងពេលនេះនៅណាហើយមានឈ្មោះអ្វីបាទក៏សូមជម្រាបសួរលោកពូសួរបាទទទួលបានបាទអរគុណណាស់បាទអញ្ជើញបាទចូលរួមនៅក្នុងកម្មវិធីពេលនេះគឺកំពុងតែធ្វើការផ្សាយផ្ទាល់ពីវិទ្យុអង្គរសុនលីប្រចាំខេត្តតាកែវលោកពូណាបាទជម្រាបសួរលោកពូបាទបាទជម្រាបសួរបាទទទួលសម្លេងច្បាស់ទេលោកពូបាទខ្ញុំទទួលបានច្បាស់ល្អច្បាស់ល្អចា៎បាទច្បាស់ល្អណាស់បាទអត់ទោះលោកពូមានឈ្មោះអ្វីដែរបាទខ្ញុំឈ្មោះហៅហងហៅហងហៅហងបាទលោកពូលឺដំណឹងមកថាលោកពូគឺ